នឹងអនុញ្ញាតឲ្យមានសេវាកម្មសំណក់កំដុំចាស់របស់វាដែលទៅគ្រប់ទីកន្លែងដែលរឿងនេះគឺមិនទាន់ខ្លាយទៅជាការពិតនៅឡើយចិត្តទូទៅមនុស្សពិការគឺតែងតែបណ្ដាយឲ្យនៅតាមម្នាក់ឯងនឹងធ្វើកិច្ចការផ្ទះខ្លះដែលសាមញ្ញបំផុតដូចជាបើកភ្លើងឬក៏ទិញអ្វីមួយសំខាន់ចេញពីថតដុកឬក៏ទូខោអាវតែប៉ុណ្ណោះ I think so. ទោះនេះគឺជាសំណក់ពូកែចង់ចាំបំផុតរបស់កៅអិនក្លូសៅប៉ុន្តែពួយសំណក់សេនទៀតកំពុងតែស្ថិតនៅក្នុងវគ្គបណ្ដុះបណ្ដាលដែលនៅថ្ងៃណាមួយនឹងខ្លះទៅជាជំនួយការរបស់ជនពិការតាមតម្រូវការកៅអិនក្លូសៅចំណាយពេលពីឆ្នាំនៅក្នុងការបង្ហាត់សំណក់ដល់សេវាមុនពេលដែលវាស្វែងរកបានម្ចាស់ដល់សះសមគ្រូអង្វឹកនិងសាការីនៃកៅអិនក្លូសៅលីអូណាដូអូហ្គាតានិយាយថាភាពខុសប្លែកគ្នារវាង ការបង្ហាត់សំណក់សម្រាប់ផ្ដល់សេវាកម្មនិងសំណក់ធម្មតាគឺជាកម្រិតនៃតម្រូវការសង្គមភាពខុសប្លែកគ្នាយ៉ាងធំរវាងសំណក់ផ្ដល់សេវានិងសំណក់ចិញ្ចឹមតាមផ្ទះធម្មតាសម្រាប់ហេតុផលផ្សេងទៀតគឺស្ថិតនៅក្នុងកម្រិតរស់នៅធម្មតារបស់សំណក់ចំណែកឯសំណក់ដែលផ្ដល់សេវាវិញគឺអាចទៅដល់ណាក៏បានដូច្នេះវាគឺត្រូវតែមានអាយុបត្រល្អនៅក្នុងការធ្វើដំណើរទៅណាមកណាតាមទីសាធារណៈដូចជាតាមរថយន្តក្រុងរថភ្លើងចូលទៅក្ន
tiếng ní bán cổ sản phẩm tiếng ní bán tế biết nâng mình ai kịch phọt bị ảo mua máu nâng mình ai bấm bênh nâng càng nghĩa là bảo việc bán lời hỏi biết có mình ai mẹ rõm thư sát nâng nông ca chùi nâng nào mà nẹp xếp tiệt bán đài អង្គការយូហេបគឺបានសម្រេចចិត្តជួយរឿងនេះដោយប្រកបប្រជាព្រោះថាមានមនុស្សជាច្រើនអ្នកគឺមិនស្គាល់នៅកៅអិនក្លូសោអ្នកដែលពាក់ព័ន្ធនៅក្នុងការប្រយុទ្ធដើម្បីសិទ្ធិសេរីភាពនៃសំណពដល់សេវាដូច្នេះពួកគេមានសិទ្ធិស្មើគ្នាដើម្បីទទួលបាននៅសំណពនំផ្លូវហើយនេះហើយទើបអង្គការនេះគឺសម្រេចជួយគ្រប់គ្រងនិងយកចិត្តទុកដាក់ចំពោះរឿងនេះនៅលើគេហទំព័ររបស់យើងពួកយើងក៏បានបង្ហាញនៅរូបភាពវីដេអូរឿងនេះមួយនេះមួយដែលមនុស
ับสัตว์ในสนอดอสเซวา